េស្តមួយដែលមានសារៈសំខាន់ក្នុងការធ្វើការតាមដានការព្យាបាលចំពោះអ្នកជំងឺរលាកថ្លើមប្រភេទ B រ៉ាំរ៉ៃដោយឱសថប្រភេទក្រមនេះគឺយើងធ្វើតេស្តដែលមានឈ្មោះថា ABS antigen level ឬក៏យើងហៅមួយយ៉ាងទៀតថា ABS antigen quantitative តេស្តហ្នឹងវាមានសារៈសំខាន់ណាស់ដែលយើងអាចបញ្ជាក់អំពីថាតើដំណាក់កាលរបស់ជំងឺយើងនឹងវិវត្តដល់ដំណាក់កាលណាហើយថាតើយើងអាចវាយតម្លៃពីកត្តាប្រឈមមុខជាមួយនឹងការវិវត្តទៅរកមហារីកថ្លើមអាចឲ្យយើងដឹងអំពីស្ថានភាពនៃតម្រូវការបន្តលេបថ្នាំឬក៏យើងត្រូវផ្ដាច់ឈប់លេបថ្នាំហើយតេស្តនេះក៏អាចឲ្យយើងដឹងអំពីថាការជាសះស្បើយរបស់ជំងឺនឹងបានដែរអញ្ចឹងតេស្តហ្នឹងបើយើងនិយាយជាភាសាខ្មែរយើងអាចនិយាយបានថារាប់កម្រិតនៃសម្បករបស់មេរោគថ្លើម B HBA antigen នឹងបើយើងនិយាយទៅវាគឺជាប្រូតេអ៊ីនមួយដែលបង្កើតបានជាសម្បករបស់មេរោគនៅក្នុងឈាមចំពោះអ្នកដែលមានឆ្លងជំងឺរលាកថ្លើមប្រភេទ B ហ្នឹងចំពោះអ្នកជំងឺរលាកថ្លើមប្រភេទ B ដែលស្ថិតនៅក្នុងក្រុម B ឬក៏ក្រុម C ដែលមានចំនួនមេរោគក្នុងឈាមតិចជាង2000 IU ក្នុង1មីលីលីត្រឈាមរួចទៅចំនួន HBS antigen level ហ្នឹងតិចជាង1000 IU ក្នុង1មីលីលីត្រឈាមគឺមានអត្រាទាបក្នុងការប្រឈមមុខជាមួយនឹងការខូចខាតទៅលើកោសិកាថ្លើមនិងមហារីកថ្លើមមេរោគរលាកថ្លើមប្រភេទ B ហ្នឹងវាមានពូជវាតាំងពីក្រុម A ដល់ក្រុម H ឥឡូវហ្នឹងគេអរឃើញមានក្រុមមួយទៀតគេហៅ genotype ថ្មី genotypeI ពីមុនយើងមានត្រឹមតែក្រុម A ដល់ក្រុម A ទេឥឡូវយើងមានដល់ I មួយទៀតដែលអ្នកប្រាជ្ញគេតម្រូវឃើញនៅអាស៊ីយើងហ្នឹងយើងច្រើនជួបផ្លាម B ដែលមានពូជ B ហើយនិង C ហ្នឹងគឺជាពូជដែលវាមានភាពកាចសាហាវជាងគេរួចទៅវាក្បាលរឹងជាងគេដែលវាអាចធ្វើឲ្យមានអត្រាប្រឈមមុខជាមួយនឹងការវិវត្តទៅជាក្រិនថ្លើមនិងមហារីកថ្លើមនឹងខ្ពស់ជាងគេនៅអាស៊ីយើងហ្នឹងដែលគេជួបពូជហ្នឹងណាហើយពូជផ្សេងផ្សេងទៀតហ្នឹងវាមាននៅអាហ្វ្រិកវាមាននៅអឺរ៉ុបវាមាននៅសហរដ្ឋអាមេរិកអីអញ្ចឹងជាដើមទៅចំនួនសម្បករបស់ HBS antigen level ហ្នឹងបើសិនជាយើងរាប់ទៅឃើញវាតិចជាង100IU ក្នុង1មីលីលីត្រឈាមគឺមានន័យថាអ្នកជំងឺរលាកថ្លើមប្រភេទ B រ៉ាំរ៉ៃដែលកំពុងតែទទួលការព្យាបាលហ្នឹងមានការវិវត្តអាចនឹងជាទៅវិញមានន័យថាអាចធ្វើឲ្យមានការបាត់ HBS antigen សម្បករបស់វាហ្នឹងលឿនហើយប្រសិនបើយើងប្រើថ្នាំសម្រាប់ប្រឆាំងមេរោគរលាកថ្លើមប្រភេទ B រាប់ខែឬក៏ច្រើនឆ្នាំមកហើយរួចទៅយើងរាប់មេរោគធម្មតានេះយើងចាប់អត់បានទេមានន័យថាយើងវាស់DNA របស់មេរោគហ្នឹងមានន័យថាយើងនិយាយសាមញ្ញថារាប់មេរោគហ្នឹងយើងរាប់ទៅអត់ឃើញទេវិញយើងត្រូវធ្វើតេស្តរាប់សម្បករបស់វាហ្នឹងគេហៅថា HBS antigen level ហ្នឹងបើសិនជារាប់ទៅឃើញ HBS antigen level ហ្នឹងចុះទាបបំផុតណាក្រោម100អីអាចពិចារណាថាយើងដល់កម្រិតសុវត្ថិភាពអាចនឹងឈប់ប្រើថ្នាំរលាកថ្លើមប្រភេទ B ប្រភេទក្របនឹងបានហើយអញ្ចឹងហើយកាលណាបងប្អូនព្យាបាលដល់ដំណាក់កាលមួយដែលមេរោគយើងចាប់អត់បានច្រើនដងអញ្ចឹងគេត្រូវធ្វើតេស្តមួយទៀតគេហៅថាការវាស់អំពីសម្បករបស់មេរោគរលាកថ្លើមប្រភេទ B ដើម្បីចង់ដឹងអំពីដំណាក់កាលដែលអាចផ្ដាច់ថ្នាំបានឬក៏យើងវិវត្តទៅរកជាសះស្បើយហើយឬក៏មេរោគហ្នឹងវានៅក្រាបអញ្ចឹងហើយបងប្អូនត្រូវស្វែងយល់ឲ្យបានច្បាស់លាស់អំពីនីតិវិធីនិងការធ្វើតេស្តផ្សេងៗពាក់ព័ន្ធជាមួយនឹងការព្យាបាលជំងឺរបស់យើងហ្នឹង
ដើម្បីឲ្យយើងទទួលបាននូវការតាមដានមួយដ៏មានប្រសិទ្ធភាពនិងត្រឹមត្រូវសុក្រិតបំផុត។